ចង់ទទួលបានចំណេះដឹងផ្សេងផ្សេង Subscribe Channel YG Tip និង Knowledge Someone mom Someone mom មិនអូនមិនអើមានមនុស្សប្រហែលម៉ានអ្នកដែលប្រហែលអ្នកដែលហ៊ានទៅផ្សារហើយទាំងខោក្នុងឲ្យក្នុងឲ្យមានស្រីខ្លះអត់ទេហ៊ានទៅផ្សារហើយទាំងខោក្នុងឲ្យក្នុងឲ្យមានស្រីខ្លះសួរឈួតចឹងមនុស្សប្រហែលម៉ានអ្នកដែលហ៊ានទៅផ្សារហើយទាំងខោក្នុងឲ្យក្នុងឲ្យមានស្រីខ្លះតែឯងសួរចឹងធ្វើអីMoroi has a little lally over. Moroi has a little. Goodly old Mirabah look. Michael Jackson. Moroi has a little. Then the sad has been talked more. I've known I'm going to say. I've known.ចង់ទទួលបានចំណេះដឹងផ្សេងផ្សេងអំពីការប្រើប្រាស់ YouTube សូមចូលទៅក្នុង channel YT Tip និង Knowledge អ្នកទាំងអស់គ្នាទទួលបានចំណេះដឹងផ្សេងផ្សេងប្លែកប្លែកពីការរកលុយសូមជួយ Subscribe channel YT Tip និង Knowledge សូមអរគុណអើយការរងណាក៏មិនរំលងការផងខួបផងចង់ចងក៏ហើយរាល់ថ្ងៃលុយប្រាំងខែបើខ្មោកល្មមតែចងដៃចង់ដូរផ្ទះនៅផ្ទះថ្មីពួនក្រោមដីខ្លាចគេឃើញហើយ